ជំរាបសួរលោកគ្រូអ្នកគ្រូវីដេអូនេះខ្ញុំសូមចែករំលែកទាក់ទងជាមួយរបៀបនៃការបញ្ចូលឈ្មោះចូលក្នុងcolumn តែមួយឧទាហរណ៍ដូចយើងមានfirst name នៅក្នុង column មួយហើយ last name នៅក្នុង column មួយអញ្ចឹងយើងអាចបញ្ចូលគ្នាគឺខ្ញុំសូមសរសេរឈ្មោះគាត់ពេញនៅខាងលើយើងសរសេរពេញនៅក្នុង column តែមួយហើយបន្ទាប់ពីសរសេរពេញហើយនៅខាងក្រោមគឺយើងចុចអក្សរ control បូកជាមួយនឹងអក្សរ E control E អញ្ចឹងយើងនឹងទទួលបានឈ្មោះដែលពេញនៅក្នុង column តែមួយហើយបើសិនបើលោកគ្រូអ្នកគ្រូមានឈ្មោះនៅក្នុង column មួយអញ្ចឹងហើយបើសិនបើចង់បំបែកវាជា2 column វិញគឺលោកគ្រូអ្នកគ្រូធ្វើដូចមកអញ្ចឹងឧទាហរណ៍ថាកន្លែង column ទី1 first name យើងសរសេរត្រឹមតែសុកហើយ last name យើងសរសេរស្រីឡាអញ្ចឹងទៅហើយបន្ទាប់មកចាំយើង control E ដូចមុននឹងអញ្ចឹង control E មកគឺយើងនឹងទទួលបានដែរជា first name ទាំងអស់ហើយនេះអញ្ចឹងកន្លែង last name ក៏ដូចគ្នាគឺយើង control E ដែរយើងនឹងទទួលបាន last name ទាំងអស់អញ្ចឹងវីដេអូហ្នឹងគឺសូមចែករំលែកលោកគ្រូអ្នកគ្រូប៉ុណ្ណឹង